Good morning. Good morning. How are you today, my I'm dear? good. How are you? Good, good, good. You want a pedicure today, right? Yes. Yes. You can go to number 3. Yeah, Miss Sandy will take care of you, okay? Yeah. ធ្វើវីដេអូធ្វើក្រចកឲ្យច្រើនច្រើនមកបងខ្ញុំចូលចិត្តមើលបងធ្វើវីដេអូជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានិយាយទៅបានឃើញ comment នេះហើយអែមមីមានកម្លាំងព្រឹសតែម្ដងព្រោះថារាល់វីដេអូដែលខ្ញុំធ្វើទាំងអស់សុទ្ធសឹងតែជាអ្វីដែលជាចំណង់ចំណូលចិត្តរបស់ខ្ញុំជាពិសេសខ្ញុំចង់ចែករំលែកនៃបទពិសោធន៍របស់ខ្ញុំក៏ដូចជាជីវិតផ្ទាល់របស់ខ្ញុំតែម្ដងហើយទទួលបានជាមួយនឹងការសរសើរពីបងបងនៅក្រៅប្រទេសក៏ដូចជាបងបងនៅក្នុងប្រទេសថាគាត់ចូលចិត្តជាមួយនឹងវីដេអូរបស់ខ្ញុំអ្វីដែលសំខាន់ទៀតគឺទទួលបាន comment នៅក្នុង Facebook ក៏ដូចជា TikTok អរគុណមែនទែនសម្រាប់ការចូលចិត្តវីដេអូដែលនាងខ្ញុំធ្វើកន្លងមកហើយបើសួរថាឲ្យចែករំលែកទៅលើការធ្វើក្រចកច្រើនច្រើនខ្ញុំដូចជាអត់មានវីដេអូទៅលើការធ្វើក្រចកច្រើនទេព្រោះដោយសារខ្ញុំទើបតែចាប់ជាមួយនឹងអាជីពធ្វើក្រចកហើយទើបតែរយៈពេល2ឆ្នាំអញ្ចឹងបើប្រៀបធៀបជាមួយនឹងបទពិសោធន៍បងបងជំនាន់មុនក៏ដូចជាបងបងដែលគាត់អញ្ជើញមកមុនគឺខ្ញុំចាញ់គេដាច់ហ្មងការធ្វើក្រចកគឺទាមទារជាមួយនឹងបទពិសោធន៍ទាមទារជាមួយនឹងពេលវេលាព្រោះគ្រប់យ៉ាងយើងអត់អាចបខំបានទេការខ្ញុំចាប់ផ្ដើមធ្វើក្រចកដំបូងមួយថ្ងៃខ្ញុំយំ3ដងក៏មានដែរពីព្រោះខឹងចិត្តខ្លួនឯងថាធ្វើអត់បានហើយវាពិបាកសម្រាប់ខ្ញុំសំខាន់ត្រូវការភាពអំណត់ប៉ុន្តែខ្ញុំសូមលើកទឹកចិត្តអ្នកដែលគាត់មកក្រោយៗគ្មានអ្វីដែលយើងធ្វើមិនបានទេដរាបណាយើងចង់ធ្វើវាគឺវាគង់តែធ្វើបានហើយបើសិនជាយើងស្ទើរភាសាអង់គ្លេសខ្ញុំសូមលើកទឹកចិត្តដល់ពុកម៉ែបងប្អូនរៀននៅខ្មែរហើយទៅចាហើយចាំមកប្រឡងនៅសហរដ្ឋអាមេរិកគឺល្អបំផុតពីព្រោះដោយសារបើសិនជាយើងរៀននៅខ្មែរគ្រូពន្យល់ភាសាខ្មែរយើងឆាប់យល់ឆាប់ចាំឆាប់ចេះហើយគាត់ប្រាប់តិចនិចឲ្យយើងស្រួលចេះតែម្ដងហើយអ្វីដែលខ្ញុំផ្ដាំសម្រាប់បងបងដែលគាត់ទៅមកពីស្រុកខ្មែរគាត់រៀនធ្វើក្រចកកុំតូចចិត្តកុំអន់ចិត្តខ្លួនឯងថាខ្លួនឯងធ្វើមិនទាន់បានល្អដូចគេថ្ងៃនេះគេធ្វើបានល្អថ្ងៃក្រោយយើងក៏ធ្វើបានល្អដូចគ្នាអញ្ចឹងកុំអស់សង្ឃឹមមកសោះជឿជាក់លើខ្លួនឯងហើយបើសិនជាពុកម៉ែបងប្អូនចង់ឲ្យអេមីធ្វើវីដេអូអីបន្តទៀតអាច comment នៅខាងក្រោមបានអរគុណសម្រាប់ការតាមដានវីដេអូមួយនេះជម្រាបលា bye.